យុទ្ធសាស្ត្ររបស់លោកក្នុងការចរចាហើយបន្តមកទៀតខ្ញុំចង់បានប្រតិកម្មពីលោកបណ្ឌិតហើយនិងពីលោកសំរងស៊ីផងបាទសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកសំរងស៊ីបាទអរលោកលោកហ៊ុនសែនម៉ៃក្រហមញេរុំពេលនោះនិយាយចេះទៅវិញបើយើងគិតគឺត្រីពីគីឆ្លាតរដ្ឋកម្ពុជាមានកងទ័ព140,000នាក់ពីមុនមាន150,000នាក់តែខ្ញុំឲ្យរំសាយកាត់ចេញ100,000នាក់ទុក140,000នាក់ជាមួយនគរបាល40,000ហើយនគរបាលពេលនោះវាយជីវពលរបស់យើងមាន240,000នាក់សេនាជនអញ្ចឹងទេហើយគៀបនេះអញ្ចឹងហើយខ្ញុំក៏ឲ្យបងហៅរំងតាក់តងទៅលឺវិតដែលពេលនោះគាត់នៅក្រសួងការបរទេសហើយមកសោះសូពើពឹកជាមួយខ្ញុំខ្ញុំក៏បានស៊ើបសួរថាអេរ៉ង់តើបើសិនជាខ្ញុំបើសិនជារំសាយ 70% នៃកងទ័ពតើប្រទេសធំទាំង5យល់យ៉ាងម៉េចសូរសពលូវីតថានេះល្អណាស់បើសិនជាបានតែអញ្ចឹងប្រទេសធំទាំង5គ្រប់ត្រូវចាំតែអញ្ចឹងល្អណាស់បើអញ្ចឹងអេដាមខ្មែរក៏ហមចាំចំទាស់តែខ្ញុំទេអញ្ចឹងទេអាដាមត្រូវយកបញ្ហានេះទៅស្នើដល់សម្ដេចព្រះអង្គរំសេះនោះថាប្រទេសធំទាំង5ចង់ហើយភាគីកម្ពុជារំសាយកងទ័ព 70% ហើយឲ្យសម្ដេចព្រះអង្គរំសេះនោះលើកបញ្ហានេះក្នុងអង្គប្រជុំបន្ទាប់ទៅខ្ញុំនឹងគាំទ្រវាមានអីដូចចិត្តតម្រង់ទៅដល់ប្រជុំបកូនណាបីដែរបងថាអាដាមតើអរគ្នាប្រទេសធំទាំង5គេមានបំណងចង់ឲ្យយើងរំសាយកងទ័ព 70% តើអាដាមតើអរគ្នាយល់យ៉ាងម៉េចខ្ញុំលើកដៃសូមគាំទ្របងយើងរំសាយសាប់តាគីសពនក៏គាំទ្ររណរិទ្ធក៏គាំទ្រសឿនសារក៏គាំទ្រចប់អាណានាគេហៅថាញុំហ៊ុនសែនជាអ្នកធ្វើខ្ញើតាមដៃអ្នកដតីយកមកឲ្យហ៊ុនសែនស៊ីតដាហើយបើខ្ញុំជឿអ្នកលើច្បាស់ជាពួកនឹងប្រឆាំងទៀតរឿងហ្នឹងដែលជាវិធីមួយក្នុងចំណោមវិធីនៃការចរចាការចរចាឲ្យឃើញបើមិនប្រើវិធីហ្នឹងទេតើល្បិចអស់ទាំងនេះប្រើសម្រាប់តែសេចក្តីសុខរបស់ប្រជាជនតែប៉ុណ្ណោះខ្ញុំមិនបានធ្វើអ្វីក្រៅមាននយោបាយរដ្ឋតែប្រទេសមួយគេថាលោកហ៊ុនសែនល្បិចចានណានិយាយតើរបស់ខ្ញុំល្បិចចានប៉ុន្តែល្បិចរបស់ខ្ញុំនេះក្នុងគោលដៅសម្រាប់គោលបំណងនៃសន្តិភាពរបស់ប្រទេសបាទលោកសំរងស៊ីខ្ញុំចង់ចាប់ផ្ដើមពីលោកសំរងស៊ីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាល្បិចរបស់លោកនឹងគឺថាតាមពិតនឹងនោមរបស់គាត់សោះក៏ប៉ុន្តែគាត់ហុចឲ្យអ្នកដតីដើម្បីអ្នកដតីដាក់ចាយចាយគ្នាក្នុងអង្គប្រជុំទៅហើយក៏ហុចមកឲ្យគាត់វិញចង់មានន័យថាល្បិចឲ្យគ្រប់យ៉ាងទាំងអស់គឺជារបស់គាត់ទាំងអស់ធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យសម្រេចគោលបំណងអ្វីដែលលោកចង់បានតើលោកសំរងស៊ីដែលធ្លាប់ចរចាជាមួយលោកហ៊ុនសែនមកលើកជាទុយលើកនឹងតើលោកមានប្រតិកម្មបែបណាដែររឿងដែលលោកហ៊ុនសែននិយាយបាញ់មិញនេះគឺធ្វើឲ្យអស់សំណើមពីព្រោះរឿងនេះជារឿងដែលគាត់បណ្ឌិតដែលគ្មានមានប្រយោជន៍អ្វីសោះក្នុងការចរចានាំមកនៅទីប្រព្រឹត្តទីក្រុងប៉ារីសឆ្នាំ1991រឿងពេក
លោកហ៊ុនសែនគាត់ជាអាយ៉ងយួនហើយយួនបញ្ជាឲ្យហ៊ុនសែនថាទៅសុំចរចាជាមួយសម្តេចព្រះនរោត្តមសីហនុជាមួយចលនាតស៊ូទៅពីព្រោះប្រជាវៀតណាមគេថាគេអត់មានមធ្យោបាយធ្វើសង្គ្រាមតទៅទៀតទេហើយវៀតណាមអត់មានមធ្យោបាយធ្វើសង្គ្រាមទៀតទេពីព្រោះមេខ្លោងកុម្មុយនីសក្នុងពិភពលោកពេលនោះសហភាពសូវៀតកំពុងតែដួលរលំហើយសហភាពសូវៀតនៅកំពុងតែដួលរលំនោះបានប្រាប់ទៅវៀតណាមថាយើងសហភាពសូវៀតមិនអាចជួយវៀតណាមតទៅទៀតទេជាហើយបានវៀតណាមបន្តតាមផ្ញើបញ្ជាប្រាប់ហ៊ុនសែនថាយើងវៀតណាមមិនអាចធ្វើសង្គ្រាមនៅប្រទេសកម្ពុជាបានទៀតទេហ៊ុនសែនឯងដែលជាអាយ៉ងយើងតើសុំសម្ដេចព្រះនរោត្តមសីហនុចលនាតស៊ូមានទាំងខ្មែរក្រហមមានតែកងទ័ពទឹកដំដោយសម្ដេចសុនសានកម្លាំងសហជាតិអនុផលផលកម្លាំងពួកអាយ៉ងយួននោះកំពុងតែរត់ចោលជួរហើយពីព្រោះដោយសម្ដេចសីហនុមានបានមានប្រតិបន្ទូលគ្មានខ្មែរណាទៅបប្រើយួនទេតិចតួចណាស់ខ្មែរចាំតែរកឱកាសដើម្បីរើបម្រាស់ត្រង់តោះប្រទេសយើងពីក្រញាំយួនឈៀនពៀននិងពីអាយ៉ងរបស់វាគឺហ៊ុនសែនតែម្ដងរឿងពិតមូលហេតុពិតប្រកបនៃការចាប់ដើមចរចាគឺយួនបញ្ជាឲ្យហ៊ុនសែនថាទៅសុំចរចាជាមួយចលនាតស៊ូដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុនោះទៅបាទអរគុណអាដាមសំរងស៊ីឥឡូវនេះខ្ញុំចង់បានទស្សនៈរបស់លោកបណ្ឌិតឡាវបង្ហៃវិញម្ដងបាទសំណួរជាក់លាក់របស់ខ្ញុំបាទនឹងគឺថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអួតអាងថាក្នុងពេលចរចាធំធំដូចជាចរចាដើម្បីឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអីនឹងជាដើមនឹងគឺថាលោកធ្វើយ៉ាងណាដើម្បីឲ្យគូលគំនិតរបស់លោកនឹងអាចសម្រេចបានឲ្យធ្វើតាមគាត់ទីបំផុតនឹងក៏សម្រេចបានតាមគាត់មែនជាពិសេសនឹងក្នុងការដែលធ្វើយ៉ាងណាដើម្បីឲ្យលោកហ៊ុនសែននឹងអាចមានកងកម្លាំងប្រដាប់អាវុធនឹងច្រើនដដែលបាទសូមអញ្ជើញលោកបណ្ឌិតឡើងមកហើយបាទហើយការប្រវត្តិសាស្ត្រការប្រវត្តិសាស្ត្រយើងពិបាកសន្និដ្ឋានហើយពិបាកមានទស្សនៈលក្ខណៈបន្តែយើងត្រូវកត់ស្គាល់ថាសម្ដេចតាជូជាជាអង្គសកម្មមួយបាទនៅក្នុងការដំណើរការអញ្ចឹងជាโรคសន្តិភាពជូនមេតុប្រទេសយើងបាទគឺប្រជាធិបតេយ្យបាទតែដូចជាគឺតួអង្គសំខាន់នេះតើការណាគាត់និយាយមកយកសាប់ទៅតែពិតតដែរពិតតណាយើងក៏អត់មានអីស្រង់ដាឯតវ៉ាទីលើកតែអ្នកដែលចូលរួមនឹងគាត់ផ្ទាល់ឯតនិយាយមកវិញបាទណាដូចជាដូចយើងទៅតែថាជួបអ្នកអ្នកមុខតាតបរាំងមន្ត្រីបរាំងជាន់ខ្ពស់ហ្នឹងបាទតែគេទទួលទុកតែតែចរចាតែចរចាហ្នឹងបាទព្រោះតែគាត់ហ្នឹងគឺថាចេញចដែរមុខកដែរបានទៅបច្ចៈថាតើអាចសម្បីតែជួដែលដែលថាគាត់លើកចំណើថាចាយកងទ័ព 70% ហ្នឹងគឺវាពិតមិនពិតយ៉ាបាទអ្នកក្រៅយើងមិនអាចឆ្លងឋានបានទេបាទហើយក៏គេមិនទៅទៅទាស់គ្នាដែរតែអំពីប្រតិការដែលយើងអត់ដឹងច្បាស់នោះទេបាទចា៎បាទ
បាទអរគុណលោកបណ្ឌិតបាទជាបន្តទៅទៀតនេះខ្ញុំចង់ចាក់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីមួយទៀតថាការដែលគាត់ខិតខំធ្វើយ៉ាងណាដើម្បីឲ្យគូលគំនិតរបស់លោកក្នុងការកាត់បន្ថយទ័ពហ្នឹងធ្វើយ៉ាងណាហ្នឹងគឺដើម្បីឲ្យលោកហ្នឹងនៅតែមានកងកម្លាំងហ្នឹងនៅច្រើនដដែលបាទសូមជួយស្ដាប់ប្រសាសន៍របស់លោកអត់មានភាគីណាមួយសម្រាប់បានទីយើងប្រមុខរំពេលនោះកម្ពុជារដ្ឋកម្ពុជាកាត់ចេញជាឯកតោភាគីនៅកងទ័ពរហូតដល់30,000នាក់កាត់ចេញជាឯកតោភាគីទៅហើយនឹងរំសាយជីវពល240,000នាក់យើងទុកកងទ័ពតែដល់10,000នេះដល់10,000នេះហើយពេលនេះយើងគិតមើលបើយើងព្រមទៅតាមត្រីភាគីមកភាគីទុក3,000នាក់2,000នាក់គាត់មានកងទ័ពសរុបគ្នាថាអាចអស់ចុះ40,000 50,000 50,000គាត់រក្សាទុកបាន6,000ហើយយើងដល់40,000ទុកបាន2,000គាត់ឆ្លាតពេកដល់គាត់ឆ្លាតពេកយើងដាក់រូបមន្តនេះទៅវិញរូបមន្តនេះដល់40,000នាក់កាត់ចេញ 70% សរមានបូកជាមួយនគរបាល40,000បូកនឹងជាមួយនឹងជីវពល240,000បានប្រកែកថាមិនតូចទេទុកទល់បានជីវកម្មពួកខ្មែរក្រហមចាំមកតបនេះជិតបោះឆ្នោតដល់ខ្មែរក្រហមវាយតល់តែសុំប្រាប់អាកាស៊ីតាអេដាមថ្មីព្រៃទៅខ្ញុំដាស់ដាក់យកកំភ្លើងយកអីបានកុំអីហ្នឹងគឺថាអាកលែងបោះឆ្នោតនោះនៅខ្មែរក្រហមបាញ់ចូលប្រមាណទេបាទត្រង់ចំណុចនេះលោកបញ្ជាក់ថាតាមពិតពីដំបូងឡើយពីគ្រប់ភាគីមកគឺមានន័យថាពីភាគី3ភាគីទៀតគឺភាគីសម្ដេចព្រះនរោត្តមសីហនុភាគីលោកតាសឿនសានហើយនិងភាគីខ្មែរក្រហមសម្រាប់ថាដំបូងឡើយសូមឲ្យទុកមកភាគីមកភាគីនឹងឲ្យមានកម្លាំងតបប្រហែលជាម្ដុំ2ទៅ3000ហើយដូច្នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បកទៅវិញហើយដែលលោកថាលោកយកយុទ្ធសាស្ត្ររបស់លោកដើម្បីទុនអ្នកដតីដើម្បីឲ្យអ្នកដតីដាក់ស្នាមកវិញនឹងឲ្យជាជាងកាត់ឲ្យទុកឲ្យនៅសល់2 3000កាត់ 70% វិញហើយបូកជាមួយនឹងកងកម្លាំងនគរបាលកងកម្លាំងជីវពលអីផងកម្លាំងលោកនៅតែមានចំនួនច្រើនដដែលក៏ប៉ុន្តែតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺទុកតបចំនួនច្រើននេះដើម្បីទប់ទល់នឹងខ្មែរក្រហមទេក៏ប៉ុន្តែនៅក្រោយការបោះឆ្នោតការពិតមែនទែននឹងឮសូរថាមានកងកម្លាំងមានការប្រមូលអាវុធអីជាដើមប្រមូលកងកម្លាំងអីជាដើមនឹងដើម្បីឲ្យទៅធ្វើតំបន់អបគមនៅឯត្រៃខាងកើតនៅទន្លេម្ខាងទៀតនោះដើម្បីបង្ខំយ៉ាងណាឲ្យមានឲ្យលោកនឹងនៅតែអាចចូលរួមដឹកនាំប្រទេសបានដដែលលោកឡើងមកហើយលោកមានប្រតិកម្មបែបណាដែរចំពោះចំណុចនេះបាទតាមខ្ញុំដឹងគឺខាងក្រុមកុម្មុយនីសបាទគេតែងទៅពឹងផ្អែកទៅលើកងទ័ពឬក៏ថាតែសព្វជីវិតបាទដើម្បីទៅដើមអំណាចបាទទីមកពីជុំកថាអំណាចគឺបានមកពីជុំកព្រិលបាទដូចចេះគឺតើពិតតែចំនួននឹងពិតគឺមិនពិតអានឹងខ្ញុំមិនជឿថាទេបាទព្រោះថាដែលអ្នកក្រៅក៏អ៊ីអត់ដឹងដែរគេប្រកបត្រង់ណាអីត្រង់ណាថាគេទៀតក៏មិនដឹងដែរដូចជាជំនឿសុវិថាទេចាអកំចប់មិនដែរបើដកថយដកថយហ្នឹងគឺថាមានអត់ច្បាស់ទេព្រោះហ្នឹងគឺអត់មានអ្នកណាទៅមើលអត់ស្គាល់ហើយគឺថាដាក់
នឹងបញ្ជីនឹងអត់បានច្បាស់លាស់ទេគេដោះតាក់ខោឯកឋានយោធាទៅទីដូចជាដែលជុំជីវើទៅក៏អានឹងអាចមានហើយគេប្រាប់ថាវាមានដែរបាទតែគឺគេស្គាល់មុខទៅទៀតបាទចា៎ឥឡូវចាស់រឿងកងតបខ្លួនឯងនេះគឺខ្ញុំថាខាងតែអ្នកដែលប្រកាន់មនុស្សគុំជាគុំនេះហើយចំនួននេះនៅគុំនេះឡើយបាទតែដូចចាស់គឺដល់ចំតែមានការប្រុងប្រយ័ត្នថាណាជានិយាយមកទឹកទឹកទឹកនេះអាចដល់តែស្រាប់ទៅបាទការពុតជាក់ដែរទៅតែកែកែវិញទៅនេះដល់នេះនៅអាចការពុតជាក់ដែរជាក្រោយមកតែនឹងជឿមិនដឹងទេបាទចា៎បាទអរគុណលោកបណ្ឌិតឡើងមកហើយលោកសំរងស៊ីវិញខ្ញុំចង់បកមកបទពិសោធន៍របស់លោកក្នុងការធ្លាប់ចរចាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើត្បិតតែការចរចាដើម្បីឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះលោកមានប្រសាសន៍ថាក្រោមការដឹកនាំក្រោមការជំរុញពីប្រទេសវៀតណាមអីក៏ដោយចុះក៏ប៉ុន្តែយើងក៏បានដឹងពីល្បិចកលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការចរចាគឺថាធ្វើយ៉ាងណាគ្រប់លទ្ធភាពយ៉ាងណាតាមច្រកណាក៏ដោយចុះគឺថាដើម្បីឲ្យគោលបំណងរបស់លោកនឹងអាចសម្រេចបានដោយជាលោកព្រៀបថាយកនំរបស់លោកហ៊ុនសែនដាក់ទៅឲ្យដើម្បីឲ្យគេប្រគល់ឲ្យលោកហ៊ុនសែនបរិភោគវិញដដែលហ្នឹងតើបទពិសោធន៍របស់លោកក្នុងការចរចាជាមួយលោកហ៊ុនសែនប្រមាណដងមុនហ្នឹងតើមានបទពិសោធន៍បែបហ្នឹងដែរហើយតើលោករៀនសូត្រអីខ្លះបើសិនជាមានការចរចាជាមួយលោកហ៊ុនសែនខាងមុខទៀតឬមួយក៏នឹងមិនមានការចរចាជាមួយលោកហ៊ុនសែនតទៅមុខទៀតទេលោកបានស្គាល់រសជាតិហើយក្នុងការចរចាជាមួយលោកហ៊ុនសែននេះបាទសូមជួយលោកសំរងស៊ីមែនទេគឺវិញតែការបកស្រាយពីការចរចាយកមកធ្វើអត្ថាធិប្បាយគឺមួយទៀតអបាញ់មិនយើងស្គាល់សន្តរកថាលោកហ៊ុនសែនបកស្រាយពីការចរចាប៉ុន្តែខ្ញុំសូមឲ្យបងប្អូនជនរួមជាតិយើងស្គាល់សន្តរកថាគឺពរិបន្ទូលរបស់សម្ដេចព្រះនរោត្តមសីហនុផងនៃពីការចរចានេះលោកហ៊ុនសែននិយាយថាដូចជាគាត់បោកបញ្ឆោតសម្ដេចព្រះនរោត្តមសីហនុបានងៀងគេអញ្ចឹងយើងស្ដាប់ពីបន្ទូលព្រះនរោត្តមសីហនុខ្ញុំយកមកបង្ហោះចាក់តាមតាមទំព័រ Facebook របស់ខ្ញុំសម្ដេចព្រះនរោត្តមសីហនុលោកបានបញ្ជាក់យ៉ាងច្បាស់ថាលោកមិនចាញ់បោកយួនទេហ៊ុនសែននិយាយតែកងទ័ពទីរដ្ឋកម្ពុជាអីរបស់គាត់នោះប៉ិនមិនដែរគ្មានអ្នកណាគេឲ្យតម្លៃរដ្ឋកម្ពុជាកងទ័ពរដ្ឋកម្ពុជាដែលហ៊ុនសែនគាត់ដឹកនាំនោះទេកងទ័ពស្រួយកងទ័ពដែលប្រយុទ្ធមែនតើគឺកងទ័ពយួនគឺយួនមកគ្រប់គ្រងប្រទេសកម្ពុជាបន្តពីបានបន្តហ៊ុនសែនធ្វើជាអាយ៉ងយួនគឺយួនដែលដឹកនាំទាំងអស់តាមក្រសួងតាមមន្ទីរតាមស្ថាប័នហើយក្នុងជួរកងកម្លាំងប្រដាប់អាវុធគឺយួនអ្នកបៃកងទ័ពហ៊ុនសែនគាត់ទៅលើពីក្រោយឯងហើយហ៊ុនសែនអត់ទុកចិត្តកងទ័ពហ៊ុនសែនខ្លួនឯងនឹងទៀតពីព្រោះកងទ័ពខ្មែរនោះគឺចាំតែរកឱកាសរត់ចោលជួរទៅរួមកម្លាំងជាមួយកងទ័ពស្វាហាជាតិទៀតដើម្បីដេញយួនឈ្លានពានពីប្រទេសកម្ពុជាដូច្នេះហ៊ុនសែនគាត់លើកទៅលើកអីតើកងទ័ពគាត់ជីវពលបរិភ័យគាត់អត់និយាយពីកងទ័ពយួនគាត់ថាសោះកងទ័ពយួនណាជាង13នាក់នៅស្រុកខ្មែរច្រើនជាងនឹងទៀតព្រោះគេថាកងទ័ពយួនដកថយឆ្នាំ1989អត់ទេដកថយតែមួយចំនួនទេមួយចំនួនទៀតគឺនៅបង្កប់នៅស្រុកខ្មែរគាត់តែដោឯកសណ្ឋានមកពាក់ជាឯកសណ្ឋានកងទ័ពហេងសំរិនប៉ុន្តែមិនដឹងថាកងទ័ពជួនដល់ដែរអញ្ចឹងហើយបានសម្ដែងព្រះរំសិលលោកបានមានការបន្ទូលច្បាស់ណាស់ថាយើងត្រូវប្រុងប្រយ័ត្នពីព្រោះជួននៅពេញស្រុកហើយហ៊ុនសែននឹងគាត់ក្រំតែជាអាយ៉ងជួន
ងបាទអរគុណលោកសំរងស៊ីដែលបានបកស្រាយចំណុចនេះនៅមានរឿងដទៃទៀតដែលមិនតាក់ទងទៅនឹងកិច្ចព្រមព្រៀងទីសន្តិភាពទីក្រុងប៉ារីសនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រកាសចំពោះមុខដែលចូលរួមស្ដាប់លោកនៅឯប្រទេសស្វីសនឹងលោកបានលើកឡើងថាមានមនុស្សច្រើនណាស់ដែលភ័យបារម្ភអំពីវត្តមានរបស់ជនជាតិចិនយ៉ាងច្រើននៅឯកំពង់សោមហើយលោកបានលើកឡើងថាមិនគួរខ្វល់ទេការដែលមានជនជាតិចិនច្រើននៅកំពង់សោមនឹងមកពីស្រុកខ្មែរយើងនឹងអត់មានកម្មករធ្វើការដូច្នេះហើយបានជាគេយកកម្មករចិននឹងយកមកធ្វើការសាងសង់អីនៅប្រទេសកម្ពុជាហើយសាងសង់ចប់ហើយនឹងក៏គេទៅវិញហើយលោកក៏បានលើកឡើងដែលធ្វើឲ្យអ្នកចូលរួមនឹងផ្ទះដៃហូរសប្បាយជាមួយលោកនឹងលោកថាលោកសួរថានៅអាមេរិកមានChina Town ទីមានទីក្រុងចិនទេអ្នកដែលចូលរួមនាំគ្នាស្រ័យថាមានហើយក៏ហូចឹងទៅនៅបារាំងមានទេហើយលោកថានៅឯប្រទេសកម្ពុជានឹងមិនមានទេ China Town នឹងដែលធ្វើឲ្យស្ថានភាពស្ដាប់ទៅដូចជាប្រសើរជាងស្ថានភាពចិននៅប្រទេសកម្ពុជានឹងដូចប្រសើរជាងចិននៅឯប្រទេសដទៃទៀតខ្ញុំចង់បានទស្សនៈរបស់លោកបណ្ឌិតឡាវបង្ហាញបន្តិចលោកជាអ្នកដែលនៅប្រទេសកម្ពុជាស្រាប់ហើយលោកក៏ធ្លាប់រស់នៅឯក្រៅប្រទេសដែរតើបញ្ហាជនជាតិដែលមិនគួរឲ្យភ័យព្រួយតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងនៅប្រទេសស្វីសហ្នឹងពិតទេលោកធួភ័យព្រួយទេអំពីបញ្ហាជនជាតិចិននេះហើយការពិតនឹងវាយ៉ាងណាដែរបាទចិត្តការដែលថាយើងខ្វះនៃកម្មកតែមានបច្ចេកទេសនោះឯងបាទគឺឆ្លប់នឹងចាំងនៅបរាជ័យរបស់រដ្ឋាភិបាលយើង25ឆ្នាំហើយបាទអាចបានលើកជាមួយសម្ដេចនាយកណាពីរឿងដែរត្រូវបកកើតតែតឡាបច្ចេកទេសបាទនឹងគឺមុនអ្នកបោះឆ្នោតចាក់ឆ្នាំ1998បាទសំខាន់យើងគេថាត្រូវការអាចារ្យអ្នកបច្ចេកទេសទៅវិចារណ៍បាទដល់ហើយត្រូវបកកើតតែចរន្តទីនៅក្នុងដែរប្រព័ន្ធអប់រំគឺប្រព័ន្ធទូទៅមួយប្រព័ន្ធបច្ចេកទេសមួយបាទចា៎បន្តនិយាយមកគាត់ដូចជាមិនទៅបានយល់អីដែរក៏ខ្ញុំមិនកើតតាមសកម្មតទៅទៀតបាទចា៎វាជាបរាជ័យក្នុងការអប់រំបដិបដិបដាលអត់មានដែរខ្មែរយើងនឹងថាអាចទៅជាកម្មករតមានជំនាញអាចស្បតែជំនាញខាងបច្ចេកទេសនឹងខ្ពស់25ឆ្នាំមកចំនួនណាបាទនេះបរាជ័យទាំងស្រុងបាទចា៎ហើយគឺបរាជ័យក៏ប្រជាជនចាំដែរគឺដែលតាមប្រសាសន៍របស់សម្ដេចតេជោនេះបាទចា៎ទីទីពីរឿងដែលវត្តមានកាន់តែច្រើនទៅតែទៅនៃជំនឿចិត្តហ្នឹងបាទហើយនឹងក៏អាចតែចាត់ទុកអាចារ្យគម្រាមកំហែងដល់អសុបតីភាពរបស់ប្រទេសកម្ពុជាទៅអនាគតបាទចា៎ហើយគឺដែរដោយសារដែរអាជំនឿចិត្តនឹងបើលោកនេះនឹងមិនមានទូជាតិតែតែចំនួនណាស់ជាបុគ្គលាខ្ញុំនិយាយតាមត្រង់ទៅបាទគឺជំនឿចិត្តដែលមានប្រភេទមានអកប្បកិរិយាផ្សេងពីជំនាន់ដើមបាទបាទអ្នកខ្លះសង្ឃឹមទៅលើការបង្កក់ទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេសសូមជ័យជឿទៅខ្ញុំរុញហើយណាឯងគឺដើម្បីរកក៏គឺតែមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរឹបខ្ញុំរុញហើយណាយរឹបរឹបទៅវាមិនបានប៉ះដល់ប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ទ
ទោះបីជាយ៉ាងនេះក្តីរបបនេះហាក់ប្រយ័ត្នប្រយែងមិនហ៊ានបបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មបែបនេះឲ្យឆាប់ឆាប់ដូចមុនទៀតឡើយអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបដិទ្ធអ៊ីសផលលោករងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យប្រយ័ត្នដាក់ទណ្ឌកម្មលើរបបលោកទៀតដែរឬយ៉ាងណាបើសិនជាលោកហ៊ុនសែនហ៊ានបបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មឲ្យបានឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយវិនិយោគិនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជាបច្ចុប្បន្នច្រើនជាងគេនោះគឺចិនក្រៅពីនេះទៀតរបបក្រុងប៉េកាំងក៏ជាខ្នងបង្អែកដ៏សំខាន់របស់លោកហ៊ុនសែនដែរក៏ប៉ុន្តែនយោបាយប្រតិបត្តិអង្គការ Conference លកលបញ្ញាមានប្រសាសន៍ថានៅពេលសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលោកហ៊ុនសែនហើយនោះគឺអ្នកជំនួយរបស់ចិនកំពុងវិនិយោគនៅកម្ពុជាក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញដែរជាចិនជួយចឹងទៅដើម្បីជួយដំប្រទេសខាងត្រយូងវាយប្រទេសគឺវាមានបញ្ហាគ្រាន់ថាកណាប់មានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេមិនចំណេញគេដកអាវិនិយោគរបស់ហ្នឹងព្រោះអ្នកដែលធ្វើកិច្ចការរបស់ហ្នឹងសិតទៅខាងមូលធននិយមរបស់ហ្នឹងគឺគ្រាន់តែថាមូលធននិយមនៅចិនអីនោះវាមានទំនាក់ទំនងជាមួយរដ្ឋទៅវាអាចមានអន្តរាគមន៍ពីរដ្ឋប៉ុន្តែมันប្រកបថាតការខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណាដែលយើងអត់មានគេហៅថា credibility ឬក៏ការជឿទុកចិត្តនៅរឿងបញ្ហាសេដ្ឋកិច្ចនេះគឺថាអាចមានបញ្ហាប្រឈមហើយការប្រឈមពិបាកនឹងតាមប្រមាណមើលណាតើតើវាកម្រិតធំប៉ុណ្ណាអានេះជាបញ្ហាអាចប៉ះពាល់ខ្លាំងណាព្រោះយើងគួរពិនិត្យមើលដែរណាដូចជាវេនេស៊ុយឡាអញ្ចឹងទោះបីមានធនធានធម្មជាតិត្រទ្រង់ប្រទេសប៉ុន្តែចុងក្រោយនៅត្រទ្រង់មិនធានាដោយសារដីសារថាតែហុំព័ទ្ធសេដ្ឋកិច្ចឯងក្រុមនៃវិភាគលើកឡើងថារបបលហ៊ុនសែននឹងរងវិបត្តិកាន់តែធ្ងន់ធ្ងរថែមទៀតក្រោយពីបង្កើតរដ្ឋាភិបាលថ្មីប្រដ្ឋាក្រមការដឹកនាំរបស់លហ៊ុនសែនប្រមាណ30ឆ្នាំមកនេះពឹងផ្អែកសំខាន់លើជំនួយនិងកម្ចីរបស់បរទេសរបបក្រុមហ៊ុនពេញត្រូវការជំនួយពីបរទេសប្រមាណជា1000លានដុល្លារសហរដ្ឋអាមេរិកដើម្បីដាក់បន្ថែមលើកញ្ចប់ថវិកាជាតិក្នុងការអភិវឌ្ឍប្រទេសក្រៅពីនេះទៀតវិបត្តិសង្គមចលនាងើបបះបោរប្រឆាំងនឹងរបបលហ៊ុនសែនក៏នឹងអាចងើបឈរឡើងដែរដោយនៃវិភាគលើកជាឧទាហរណ៍ជាក់ស្ដែងរបបយុធានៅប្រទេសភូមាដែលជំរុញឲ្យមេដឹកនាំផ្ដាច់ការភូមាត្រូវផ្លាស់ប្ដូររបបនយោបាយវិញនៅនីតិចុងក្រោយដោយសារតែការហុំព័ទ្ធសេដ្ឋកិច្ចជំទឹះនិងការភ័យព្រួយពីចលនានៅបះបោឡើងហើយរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវតាមគោលការណ៍ប្រជាធិបតេយ្យឡើងវិញខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការតំបន់អាស៊ីនិងប៉ាស៊ីហ្វិកលោក Mark Fear ថ្លែងថាលោកនឹងជំរុញឲ្យលោកហ៊ុនសែនងាកមកគន្លងប្រជាធិបតេយ្យវិញក្នុងអំឡុងពេលទស្សនកិច្ចរបស់លោកមកកម្ពុជានៅថ្ងៃទី22និងថ្ងៃទី23ខែសីហាខាងមុខនេះអ្នកវិភាគមានជំនឿថាកូនសោសម្រាប់ដោះស្រាយបញ្ហានៅកម្ពុជាស្ថិតក្នុងកណ្ដាប់ដៃនៃបកកណ្ដាលអំណាចហើយបញ្ហាទាំងឡាយអាចនឹងដោះស្រាយបានបើប្រមុខបកកណ្ដាលអំណាចមានឆន្ទៈពិតប្រាកដនោះលោកទីនសាការីយ៉ារាយការណ៍អំពីរឿងនេះលោកម៉ាក់ហ្វៀលមានប្រសាសន៍នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជាចេញផ្សាយនៅថ្ងៃសុក្រទី17សីហាថាលោកបានបញ្ជាក់ច្បាស់ហើយថាការបោះឆ្នោតជាតិនៅកម្ពុជាគ្មានយុត្តិធម៌និងមិនអាចជឿទុកចិត្តបានឡើយលោកបន្តថាលោកនឹងជួបពិភាក្សាដោយត្រង់ៗជាមួយលោកហ៊ុនសែនដើម្បីជំរុញឲ្យរបបរបស់លោកបញ្ឈប់ការរដ្ឋប័ត្រផ្នែកនយោបាយនិងផ្ដល់សេរីភាពដល់ប្រព័ន្ធសព្វផ្សាយព្រមទាំងស្ដារលក្ខន្តិកៈទាំងឡាយដើម្បីឲ្យប្រជាធិបតេយ្យនៅកម្ពុជាមានដំណើរការដោយត្រឹមត្រូវឡើងវិញមន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានថ្លែងថារបបរបស់លោកស្វាគមន៍ចំពោះការចែកគ្នាត្រង់ទៅត្រង់មកហើយក៏ស្វាគមន៍ចំពោះមតិយោបល់នានារបស់ប្រទេសជាមិត្តផងដែរលោកបន្តថាទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអង់គ្លេសទទួលបន្ទុកតំបន់អាស៊ីប៉ាស៊ីហ្វិកនេះគឺដើម្បីពង្រឹងទំនាក់ទំនងទ្វេភាគី
នៃប្រទេសទាំងពីរប៉ុណ្ណោះមិនមែនដើម្បីមកដាក់សម្ពាធអរដ្ឋាភិបាលកម្ពុជាធ្វើតាមបំណងរបស់ចក្រភពអង់គ្លេសនោះទេខ្ញុំជឿថាគាត់អត់យល់ច្បាស់អំពីការអភិវឌ្ឍសិទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយយើងស្វាគមន៍គាត់នៅពេលដែលគាត់មកច្បាស់ជាមានឱកាសក្នុងការបញ្យល់អំពីដំណើរការលទ្ធិប្រជាធិបតេយ្យដែលកើតមាននៅក្នុងកម្ពុជាជាពិសេសការបោះឆ្នោតនៃនឹងការប្រកាសផលិតផលនៃការបោះឆ្នោតនៅអាណត្តិទី6នេះឯងលទ្ធិប្រជាធិបតេយ្យកម្ពុជាយើងមានមោទនភាពក្នុងនាមជាខ្មែរចក្រភពអង់គ្លេសស្ថិតនៅក្នុងចំណោមក្រុមប្រទេសប្រជាធិបតេយ្យដែលបានប្រកាសមិនទទួលស្គាល់ការបោះឆ្នោតដោយរបបព្រំភ្នំពេញបានរៀបចំឡើងកាលពីពេលថ្មីៗនេះចក្រភពអង់គ្លេសចាត់ទុកថាការបោះឆ្នោតនៅកម្ពុជាមិនសេរីនិងមិនអាចជឿទុកចិត្តបានឡើយដោយស្រដៀងគ្នាទៅនឹងជំហររបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែរដែលបានប្រកាសស្គាល់ទោសការបោះឆ្នោតបែបបង្ក្រប់កិច្ចបែបនេះចក្រភពអង់គ្លេសក៏បានជំរុញឲ្យរបបលហ៊ុនសែនស្ដារគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញអគ្គលេខាធិការរងទទួលបន្ទុកកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិនិងជាកូនស្រីរបស់លោកកឹមសុខាកញ្ញាកឹមមនោវិជ្ជាបានសរសេរនៅលើបណ្ដាញសង្គម Twitter របស់នាងថានេះជាពេលវេលាដ៏ប្រសើរសម្រាប់ចក្រភពអង់គ្លេសអូស្ត្រាលីនិងនូវែលសេឡង់ក្នុងការរដ្ឋបတ်ទឹកធការឬវីសាលើមន្ត្រីខិលខូចនៃរបបលហ៊ុនសែនដោយដាល់សហរដ្ឋអាមេរិកកំពុងតែធ្វើនោះដែរអ្នកស្រាវជ្រាវផ្នែកខាងអភិវឌ្ឍសង្គមបណ្ឌិតមាសនេះយល់ថាចក្រភពអង់គ្លេសមិនមានអធិបតេយ្យខ្លាំងលើកម្ពុជាដូចជាប្រទេសចិននិងអាមេរិកឬសហភាពអឺរ៉ុបនោះទេក៏ប៉ុន្តែចក្រភពអង់គ្លេសក៏ជាប្រទេសមហាអំណាចមួយដែរដូច្នេះបើសិនជាចក្រភពអង់គ្លេសរួមគ្នាជាមួយប្រទេសដទៃទៀតដើម្បីដាក់សម្ពាធលើកម្ពុជានោះក៏អាចបណ្ដាលឲ្យមានបញ្ហាធ្ងន់ធ្ងរសម្រាប់កម្ពុជាដែរលោកជឿជាក់ថាបញ្ហាទាំងឡាយដែលកំពុងកើតមាននៅកម្ពុជាសុទ្ធតែអាចដោះស្រាយបានបើសិនជាគណៈបកកណ្ដាលអំណាចពិសេសគឺលោកហ៊ុនសែនពិតជាចង់ដោះស្រាយបញ្ហាមែននោះខ្ញុំមានជំនឿថាអ្វីអ្វីវាស្ថិតក្នុងកណ្ដាប់ដៃរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងកណ្ដាប់ដៃរបស់សម្ដេចហ៊ុនសែនទាំងអស់បើសិនជាគណៈបកប្រជាជនកម្ពុជាឬក៏លោកហ៊ុនសែនគាត់មានចេតនាក្នុងការនាំស្រុកយើងឲ្យវាវិលមកភាពប្រក្រតីដូចជាដូចឯងវិញខ្ញុំគិតថាអ្វីអ្វីវាមានជាពេលនៅតែអាចធ្វើបានបានគាត់ថាយើងស្ដាយដែរខ្មែរយើងវាចេះតែជួបប្រទះវិបត្តិនឹងញាតិញោមពេកដែលសារតែអ្នកដឹកនាំយើងគាត់គិតតែពីរឿងការដណ្ដើមអំណាចទៀតក្រៅពីជំនួបជាមួយលោកហ៊ុនសែនលោកម៉ាក់ហ្វីលក៏នឹងជួបរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជុនណារ៉ុនសមាជិកអង្គការសង្គមស៊ីវិលវិស័យឯកជនព្រមទាំងធ្វើដំណើរទៅខេត្តសៀមរាបដើម្បីជួបជាមួយអ្នកជំនាញដោះមីននៃអង្គការ Hello Trust Cambodia ដែលទទួលជំនួយពីចក្រភពអង់គ្លេសផងដែរខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនី Washington នៅប្រទេសកម្ពុជាលោកហ៊ុនសែនគាត់ចាប់អសរាជនគាត់ចាប់ប្រជាពលរដ្ឋសាមញ្ញសូម្បីតែព្រះមហាក្សត្រក៏លោកហ៊ុនសែនគាត់ចាប់ធ្វើជាចំណាំខ្មាំងរបស់គាត់គឺគាត់បង្ខំឲ្យទាំងព្រះមហាក្សត្រឲ្យទាំងប្រជាពលរដ្ឋឥឡូវនេះឲ្យទាំងអ្នកនិចប់គុកឲ្យធ្វើតាមអ្វីដែលគាត់បង្ខំបញ្ជាទោះជាសម័យខ្លួនមិនពេញចិត្តដែរសម័យខ្លួនត្រូវតែធ្វើដើម្បីរួចខ្លួនមួយរយៈពេលសិនបាទនៅពេលតាអាយដាំនឹងធ្វើលិខិតសុំទោសហើយដើម្បីឲ្យពី10អ្នកចេញជាតិដោយអនសានលោកអនសានដាក់លិខិតនេះបាទគាត់ចាប់ដំណើរណាធ្វើជាចំណាប់ខ្មាំងបានប៉ុន្តែមិនអាចចាប់ខ្ញុំធ្វើជាចំណាប់ខ្មាំងឲ្យខ្ញុំធ្វើអ្វីដែលផ្ទុយពីទឹកចិត្តរបស់ខ្ញុំនោះទេខ្ញុំនៅតែនិយាយការពិតគ្មានណាបង្ខំខ្ញុំឲ្យបិទមាត់មិនឲ្យនិយាយការពិតការពិតនឹងគឺលោកហ៊ុនសែនទទួលសម្ពាធយ៉ាងខ្លាំងណាស់តែគាត់សម្រេចលើកលែងទោសអ្នកដែលជាប់ពន្ធនាគារសប្តាហ៍នេះគឺដោយសារតែសម្ពាធអន្តរជាតិមិនមែនដោយសារចិត្តល្អរបស់គាត់ទេព្រោះគាត់មានចិត្តល្អនោះមិនក៏មិនចិត្តល្អតាំងពីយូរយារណាស់មកហើយមិនក៏ចាំតែពេលនេះ
ីទៅចៃដន្យអីជាពិសេសហ្នឹងណាបានពេលនេះបានទើបតែលើកលែងទោសមិនមែនលើកលែងទោសទេដោះលែងពីព្រោះចាប់គេនេះចាប់គេខុសតាំងពីដើមទីមកគេគ្មានមានទោសអីទេខ្លួនឯងប្រើអំណាចប្រកាធ្វើអីបានតាមចិត្តតែឥឡូវខ្លួនឯងទាល់ច្រកក្រោយពីការបោះឆ្នោតខ្លាំងខ្លាយពីពួកលោកគេប្រមាណគេចាប់ផ្ដើមដាក់ទណ្ឌកម្មគេមិនទទួលស្គាល់របបផ្ដាច់ការរដ្ឋាភិបាលខុសច្បាប់របស់គាត់ក្រោយពីការបោះឆ្នោតខ្លាំងខ្លាយគាត់ទាល់ច្រកគាត់ត្រូវតែធ្វើតាមការបញ្ជាណែនាំពីសហគមន៍អន្តរជាតិថាលក្ខខណ្ឌទី1ឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់ដោយគ្មានលក្ខខណ្ឌជាបន្ទាន់ហើយគាត់ធ្វើតាមអំពីពីពួកគាត់ភ័យខ្លួនគាត់គាត់ទៅគម្រាមកំហែងឲ្យគេសុំទោសអីណាគាត់ប្រេះផ្ដាស់ហ្នឹងទេបាទអៃដមមានប្រសាសន៍ថាលោកអនសែមិនអាចចាប់អៃដមជាចំណាប់ខ្មាំងបានទេប៉ុន្តែនៅថ្ងៃនេះឃើញអៃដមបានសរសេរនៅលើ Facebook របស់អៃដមក៏មានលក្ខខណ្ឌទៅលោកហ៊ុនសែនវិញដែរតើលក្ខខណ្ឌទាំងអស់ហ្នឹងអាចទៅរួចទេលក្ខខណ្ឌដែលអៃដមសរសេរហ្នឹងគឺថាចំណុចសំខាន់ហ្នឹងថាត្រូវដោះលែងសកម្មជនឬក៏អ្នកនយោបាយលោកកឹមសុខាអីទាំងអស់របស់គណៈបកសុជាតិដោះលែងទាំងអស់ឡើងវិញហើយឲ្យ118រូបហ្នឹងមានសិទ្ធិធ្វើនយោបាយវិញហើយឲ្យផ្ដល់ទូនទីដល់ក្រមរដ្ឋាភិបាលឃុំសង្កាត់ខេត្តក្រុងទាំងអស់ហ្នឹងឡើងវិញហើយលក្ខខណ្ឌទាំងអស់តើអាចទៅរួចទេបាទមិនមែនលក្ខខណ្ឌរបស់ខ្ញុំទេគឺលក្ខខណ្ឌរបស់សហគមន៍អន្តរជាតិខ្ញុំអត់មានប្រឈមមុខជាមួយហ៊ុនសែនទេលោកហ៊ុនសែនកំពុងតែប្រឈមមុខជាមួយសហគមន៍អន្តរជាតិហើយគាត់តតាំងជាមួយសហគមន៍អន្តរជាតិទៅឥឡូវសហគមន៍អន្តរជាតិគេដាក់សម្ពាធមកលើគាត់ពីព្រោះគាត់ឥឡូវនេះស្ថិតក្នុងភាពទន់ខ្សោយទេពីព្រោះគាត់អាស្រ័យលើការរំពឹងលើការទទួលស្គាល់ពីសហគមន៍អន្តរជាតិគាត់រំពឹងលើជំនួយលើការជួយផ្ដល់ក្នុងវិស័យហិរញ្ញវត្ថុពាណិជ្ជកម្មអីគឺរដ្ឋាភិបាលគាត់មិនអាចដំណើរការបានទេបើអន្តរជាតិកាត់ការគាត់ហើយឥឡូវគេកំពុងតែកាត់ការគាត់ហើយគាត់ភ័យគាត់ស្លន់ស្លោគាត់ទាល់ច្រកអញ្ចឹងឲ្យគាត់ទៅជួបមុខជាមួយសហគមន៍អន្តរជាតិទៅខ្ញុំអត់មានចាំបាច់ទៅពាក់ព័ន្ធរឿងនេះទេខ្ញុំអត់ត្រូវការនិយាយជាមួយគាត់ទេឲ្យគាត់និយាយជាមួយសហគមន៍អន្តរជាតិទៅបាទបាទអរគុណខ្ញុំចង់និយាយទៅលោកអង្គសម្អាតម្ដងបាទលោកអង្គសម្អាតនៅពេលដែលអ្នកនយោបាយប្រើប្រាស់តុលាការឬក៏ប្រើប្រាស់សិទ្ធិអំណាចរបស់ខ្លួនចាប់ចងអ្នកសកម្មជននយោបាយបពប្រឆាំងអ្នកសិទ្ធិមនុស្សថ្ងៃនេះអឺលេខទេបនីហ្នឹងក៏តុលាការយកបណ្ដឹងចាស់កាលពីឆ្នាំ2012ហ្នឹងគឺបណ្ដឹងមួយទៀតទៅបីអ្នកស្រីបានត្រូវតុលាត្រូវព្រះមហាក្សត្រលើលែងទោសហើយក៏ដោយក៏ប៉ុន្តែមានបណ្ដឹងមួយទៀតហ្នឹងគឺតុលាការផ្ដំចិត្តជន់ស្រី6ខែប៉ុន្តែត្រូវជាបញ្ជូនទោសតើប្រជាប្រដ្ឋនៅក្នុងប្រទេសមួយដែលមានស្ថានភាពបែបនេះវាមានហានិភ័យបែបណាតើតោងសិទ្ធិរាជភាពរបស់ខ្លួនដែលកម្រិតកំហាយពីអ្នកនយោបាយបែបនេះបាទតាមពិតទៅនៅក្នុងពិភពលោកនេះប្រទេសណាក៏ដូចប្រទេសណាដែរតែតែមានច្បាប់ហើយជាពិសេសប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យហ្នឹងគឺជាប្រទេសដែលប្រកាន់ច្បាប់ហើយមានការគោរពសិទ្ធិមនុស្សហើយឡើយនៅក្នុងប្រទេសកម្ពុជាយើងមានរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់រដ្ឋហ្នឹងហើយនៅមាត្រា38ហ្នឹងគឺបានចែងយ៉ាងច្បាស់ហើយថាប្រជាពលរដ្ឋគ្រប់រូបគឺមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ការចោទប្រកាន់ការចាប់ខ្លួនការឃាត់ខ្លួនឬការឃុំខ្លួនជនណាមួយគឺត្រូវតែធានាថាធ្វើឡើងតាមអំណាចនៃច្បាប់ហើយនៅប្រទេសកម្ពុជាយើងនេះបើយើងមើលទៅក្នុងរដ្ឋធម្មនុញ្ញក៏បានចែងយ៉ាងច្បាស់នៅក្នុងមាត្រា51ចែងអំពីអំណាច
ទាំង3ខាងដាច់ពីគ្នាគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការអានេះនិយាយអំពីបញ្ហាប្រជាតេការអនុវត្តជាក់ស្ដែងយ៉ាងណានោះយើងខ្ញុំបានលើកមិនបាច់លើកឡើងទេគឺសាធារណជាតិមតិជាតិនិងអន្តរជាតិលោកមើលឃើញហើយថាការអនុវត្តហ្នឹងវាយ៉ាងមិនដែរហើយនៅក្នុងប្រទេសកម្ពុជាយើងមានរដ្ឋធម្មនុញ្ញនេះនិយាយអំពីបរិយាសិទ្ធិរបស់ប្រជាជាតិក្នុងការលើកឡើងទៅហើយនៅក្នុងច្បាប់ពន្ធនាគារគ្រប់គ្រងពន្ធនាគារក៏ចែងអំពីសិទ្ធិរបស់នាយករដ្ឋមន្ត្រីក្នុងការស្នើសុំលើកឡើងទៅពិសេសឬក៏ក្នុងការស្នើសុំលើកឡើងទៅក្នុងផងដែរបាទអញ្ចឹងបើយើងពិនិត្យឲ្យដិតដល់ទៅច្បាប់យើងមានប៉ុន្តែអ្វីដែលសំខាន់គឺក្នុងការអនុវត្តទេហើយត្រូវប្រទេសទាំងអស់យើងឃើញថាអ្នកដែលធានាអំពីការគោរពសិទ្ធិធានាអំពីសិទ្ធិសេរីភាពឲ្យបានស្មើគ្នាចំពោះមុខច្បាប់នេះគឺប្រព័ន្ធតុលាការឬក៏ប្រព័ន្ធយុត្តិធម៌នេះដើរតួនាទីសំខាន់ណាស់ដែលបង្ហាញក្នុងកិច្ចការពីសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋផងដែរបាទអញ្ចឹងនៅក្នុងប្រទេសណាក៏ដោយបើសិនជាអំណាចទាំង3នេះមិនបានបែងចែកដាច់ពីគ្នាអានឹងវាធ្វើឲ្យមានការប៉ះពាល់ទៅដល់ការធានានៃសេរីជាតិនឹងសិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋនោះបាទបាទអញ្ចឹងតើតើប្រសាងលោកបិចអំណាចទាំង3នឹងបើមិនត្រូវបានចែកដាច់ពីគ្នាយើងមើលនៅក្នុងច្បាប់គឺល្អរបស់ប្រទេសកម្ពុជាលោកបានបន្តធ្ងន់ថាទៅលើការអនុវត្តទេចំពោះលោកផ្ទាល់លើកលើមើលឃើញការអនុវត្តបែបណាហើយអំណាចទាំង3នឹងតើអំណាចណាជន់លើអំណាចណាប្រើប្រាស់លើអំណាចណាបើលោកអាចឆ្លើយបានសំជិញបាទតើតើនឹងបញ្ហានេះយើងតែងតែឃើញមានការរិះគន់ច្រើនទាក់ទងនឹងអំណាចតុលាការឬក៏ប្រព័ន្ធអយុត្តិធម៌នេះថាសំបីតែមានការលើកឡើងរបស់អ្នករាយការណ៍ផ្សេងរបស់ក្រមប្រឹក្សាសិទ្ធិមនុស្សឬក៏អនុសាសន៍របស់ក្រមប្រឹក្សាសិទ្ធិមនុស្សក៏បានលើកឡើងថាសូមឲ្យកម្ពុជាយើងនឹងធ្វើការបំណែកទម្រង់ទៅលើប្រព័ន្ធតុលាការឬប្រព័ន្ធយុត្តិធម៌នេះឲ្យមានអំណាចឯករាជ្យពិតប្រាកដដើម្បីធានានៃសិទ្ធិសេរីភាពក៏ដូចជាការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានោះបាទបាទអរគុណបាទដើម្បីដឹងកាន់តែច្បាស់ថាតើអំណាចណាប្រើប្រាស់លើអំណាចណានោះគឺថារបាយការណ៍របស់អង្គការអន្តរជាតិ Human Rights Watch ហ្នឹងក៏បានចេញជាច្រើនលើកហើយដែរហើយលោកសូរិយាសុវត្ថិក៏ធ្លាប់បានមានប្រសាសន៍ថាអំណាចនីតិប្រតិបត្តិហ្នឹងកំពុងតែប្រើប្រាស់អំណាចតុលាការដើម្បីបំរើនៅអំណាចរបស់ខ្លួនរបាយការណ៍របស់ Human Rights Watch បានលើកឡើងថាលោកហ៊ុនសែនបានប្រើប្រាស់តុលាការគឺជាឆ្នោតនយោបាយរបស់ខ្លួនហើយរបបរបស់លោកគឺកីបន្លំនៃការបោះឆ្នោតផងនឹងការប្រព្រឹត្តអំពើពុករលួយផងឥឡូវយើងសូមលោកនាងស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនបន្ថែមទៀតថាតើការដែលចាប់អ្នកជាប់ឃុំហើយនឹងការដោះលែងវិញនឹងវាអាស្រ័យទៅលើអ្នកណាបាទអាស្រ័យលើតុលាការអាស្រ័យលើព្រះមហាក្សត្រឬក៏អាស្រ័យលើលោកបាទសូមស្ដាប់បន្តិចសិនបាទសូមចេញគឺនៅលើចំបិចរបស់នយោបាយរំដីសញ្ញាឬមិននិយាយតើចេះឈួតឲ្យវាថាលើកលែងទោសក៏ដោយសារអំណាច
ហើយឥឡូវសួរតារដ្ឋមន្ត្រីនៃនាមមានអំណាចនឹងនេះវាអត់អំណាចនឹងគេឲ្យទៅនាយករដ្ឋមន្ត្រីមួយគាត់ហើយអំណាចនេះនៅក្នុងប្រទេសនេះមានតែពីរទេអំណាចមួយអំណាចអ្នកណាគឺនាយករដ្ឋមន្ត្រីអំណាចមួយទៀតអំណាចព្រះមហាក្សត្រគឺអ្នកលើកលែងគឺអំណាចមានតែពីរទេបាទចង់និយាយទៅលោកដុតឡាមហៃតើលោកដុតយល់ឃើញយ៉ាងម៉េចចំពោះលោកការអាររបស់លោកសាអំណាចមានតែពីរអ្នកហើយអំណាចមានតែលោកបាទការដោះលែងនៅលើចុងបិចរបស់លោកនេះបាទតាមពិតដែលច្បាប់ដែលបុគ្គលអំណាចដែលទៅនាយករដ្ឋមន្ត្រីវាខុសនៅរដ្ឋធម្មនុញ្ញទៅហើយប៉ុន្តែគ្មានតំណាងរាសនាបាទគំរូតែពីគណៈបកប្រឆាំងដែលចូលរួមបោះឆ្នោតគ្រប់គ្រងបាទអាច្បាប់នឹងដែរនោះបាទមិនបានលើកឡើងផងទេណាគឺដែលតាមពិតក្នុងរដ្ឋធម្មនុញ្ញតាមចែងថាមានចែងថាណាព្រះមហាក្សត្រមានព្រះរាជសិទ្ធិលើកលែងទោសបន្ទូបន្ថយទោសបាទនោះទេបាទគឺព្រះមហាក្សត្រទេដែលមានសិទ្ធិហ្នឹងបាទអញ្ចឹងហើយបើសិនប្រៀបធៀបបបយកឧទាហរណ៍នៅប្រទេសថៃបាទហ្នឹងគឺដែលអព្រះមហាក្សត្រមានខតកាល័យទទួលពាក្យសុំលើកលែងទោសឬបន្ទូបន្ថយទោសបាទស្ទើរតែម្ដងហើយបញ្ជូនដែលសំណុំរឿងនេះទៅអដែលខាងក្រសួងយុតិធម៌ឲ្យគេប្រតិបត្តិមើលទៅតែគូសងនឹងដែលនីតិវិធីហើយនឹងដែលច្បាប់តែមានចែងអំពីការលើកលែងទោសនឹងតាមស្របត្រង់ទៀតថាបន្តដល់យើងធ្វើច្បាប់ទៅយ៉ាងម៉េចទោះតែមានការស្នើពីអនុយុរដ្ឋមន្ត្រីបាទអានេះវាខុសអញ្ចឹងដូចថាគឺដែលនយុរដ្ឋមន្ត្រីយើងទៅក៏បានអះអាងទៅថាដែលមានតែគាត់ហើយនឹងព្រះមហាក្សត្រទេតែពិតមានតែព្រះមហាក្សត្រទេបាទក្នុងរដ្ឋធម្មនុញ្ញបាទចាដូចជាច្បាប់ដែលធ្វើនឹងវាអះធម្មនុញ្ញទៀតបាទបាទយើងមើលច្បាប់ច្រើនណាស់ដល់យើងពីអធម្មនុញ្ញភាពឬក៏រំលោភរដ្ឋធម្មនុញ្ញនេះគឺនៅកម្ពុជាអ្វីក៏អាចធ្វើបានដែរឲ្យតែខាងចាក់នយោបាយរបស់គណៈបកកម្មាចង់ធ្វើនេះគឺជាការរិះគន់របស់ពីសហគមន៍អន្តរជាតិកន្លងមកមួយវិញទៀតចង់ជម្រាបសួរលោកថាលោកនាយករដ្ឋមន្ត្រីលើកឡើងថាសុខប្រជាថានេះនៅប្រទេសកម្ពុជាក្នុងវិស័យធ្វើច្បាប់ក្តីអីក្តីហ្នឹងតឡាកាអីក្តីមិនមែនជាតែផ្នែកមួយនៃនីតិរដ្ឋនៅក្នុងសង្គមសេរីនោះទេគឺនីតិរដ្ឋនៅក្នុងសង្គមកុម្មុយនីសបាទសង្គមកុម្មុយនីសគេធ្វើច្បាប់ជាឧបករណ៍អំណាចដើម្បីឲ្យដែរកំទេចដែរតែអ្នកណាប្រឆាំងនឹងគណបកបាទមុននោះគឺប្រឆាំងនឹងដែរវណ្ណៈអធននេះនៅក្នុងរបបកុម្មុយនីសនោះបាទចាហើយចុះអាចារ្យចៅក្រមព្រះញាណនេះអត់មានអីជាឯករាជ្យអីទេគឺត្រូវតែជាសមាជិករបស់បកហើយគឺត្រូវតែដែរអនុវត្តគោលនយោបាយរបស់បកបាទហើយយើងនេះគឺប្រធានបកគឺនាយករដ្ឋមន្ត្រីយើងតែម្ដងបាទចា៎បាទដូច្នេះគឺនេះតាមរយៈបកបាទបាទនឹងដូច្នេះហើយច្បាប់យើងថែមទៅទៀតគឺតុលាដែលមន្ត្រីតុលាការគឺអាចចូលរួមបាទតែឃោសនាបោះឆ្នោតបាទតែឲ្យតែគណៈបករបស់ខ្លួនបាទអញ្ចឹងអានេះវាខុសទៅទៀតទៅច្បាប់នៅប្រទេសចូលបែបប្រទេសរុស្ស៊ីអតីតប្រទេសកុម្មុយនីសហើយប្រទេសកុម្មុយនីសមួយចំនួនគេបានចែងថាអត់ទេគឺចៅក្រមព្រះញាណក៏ខំផ្ដាច់មិនឲ្យចូលគណៈបកនយោបាយណាទេហើយមិនឲ្យធ្វើសកម្មភាពនយោបាយផង
នៅប្រទេសកម្ពុជាយើងនៅតែអនុវត្តអាចប្រព័ន្ធអាចតុលាការអាចគមនីចនោះឯងចា៎ហើយយើងសូមចាំថាណាថាចៅក្រមប្រាជ្ញាហើយអញ្ញាច្បាប់យើងមួយចំនួននោះគឺដែលពីមុនទៅរៀននៅប្រទេសវៀតណាមនៅប្រទេសសូវៀតនៅប្រទេសអាណាមកខាងកើតបាទដល់ហើយទស្សនៈគាត់នៅជាឆ្នាំទៅបាទក៏អត់ព្រមមកដែលថាយើងឥឡូវនេះតើទៅជាដែលប្រព័ន្ធកៅអាកាមីទីរដ្ឋក្នុងប្រទេសដែលជាទេពតៃសេរីភូបៈគ្រប់សិទ្ធិមនុស្សបាទហើយនៅប្រទេសកុម្មុយនីសអត់មានតែគ្រប់សិទ្ធិមនុស្សឆ្លាតទេណាបាទចឹងថាបានជាជាក់ស្ដែងសប្ដាហ៍នេះវាចឹងឯងបាទបច្ចុប្បន្នយុសូរិយាសុភីក្នុងមានប្រសាសន៍គឺច្បាស់តាំងពីឆ្នាំ2014មកថាក៏ស្ដាយណាដល់ដល់សារតុលាការទៅបានខ្លាយទៅជាឧបករណ៍ណារបស់រដ្ឋាភិបាលទៅថាហើយរដ្ឋាភិបាលហើយបាក់ហ្នឹងគឺដូចជាមួយគ្នានោះឯងបាទចា៎បាទចា៎គឺថាប្រព័ន្ធច្បាប់ប្រព័ន្ធតុលាការនេះវាមានលក្ខណៈអាចារ្យអាចារ្យប្រព័ន្ធច្បាប់នៃតុលាការគណៈកុម្មុយនីសដូចពីដើមចឹងបាទបាទលោកដុតមួយវិញទៀតការដែលអះអាងរបស់លោកហ៊ុនសែននៅពេលនេះវាសបញ្ជាក់ថាអ្នកទោសទាំងឡាយហ្នឹងមានសេរីភាពឡើងវិញឬមិនមានសេរីភាពឡើងវិញអាស្រ័យលើលោកទេហើយបញ្ហាមួយទៀតហ្នឹងដូចប្រសាសន៍លោកពីខាងដើមអញ្ចឹងថាជំរុញឲ្យអ្នក12អ្នកហ្នឹងត្រូវធ្វើលិខិតកល់ទោសអាយដមសំរងស៊ីអីអញ្ចឹងទៅតើជាការរុញច្រានមួយទម្លាក់កំហុសលើអាយដមសំរងស៊ីទេបាទទេអានោះគឺអាចវាពេញភាពទៅជាងឯងបាទហើយគឺដូចខ្ញុំនិយាយខាងដើមចឹងគឺតែពីរអ្នកហ្នឹងគឺខ្មាំងទៅទៅវាគាត់ណាទីខ្សែហត់ឈាមទៅទៀតបាទចាបាទបាទហើយគឺអាចដែលអាចមានមជ្ឈបាយណាដើម្បីអាចគឺអាចកំតិចកិត្តិយសឬមួយក៏អាចបថយអតិពលរបស់លោកតែសំណាស៊ីបាទលោកធ្វើហើយបាទចាបាទអញ្ចឹងតើបើធ្វើចឹងទៅទៅជាដូចជាដែលធ្វើឲ្យដែលឯកអំសំណាធិការតាមគណៈដែលជាប្រតិភពទៅវិញទៅបាទលោកដែលមានប្រសាសន៍ថាទាំងពីរអ្នកមេដឹកនាំគណៈបកទាំងពីរអ្នកនេះគេថាជាខ្មាំងសត្រូវស៊ីសាច់ហត់ឈាមគ្នាតើអ្នកណាគេជាអ្នកបង្កសង្គ្រាមទេអានោះគឺអាចសង្គ្រាមក៏ពីរអ្នកបាទបាទប៉ុន្តែអ្នកណាជាអ្នកបង្កចាខ្ញុំអត់បានដឹងទេក៏ប៉ុន្តែខ្ញុំមានតែបែកច្រាំនេះទេតែកាលណាទៅទុកតែចាំមើលណាក្នុងសភាយើងណាបាទអត់ដូចជាសភានៅប្រទេសកម្មាធិការជាតិបតៃដូចជានៅឥណ្ឌាទេបាទចាគឺគេយ៉ាងម៉េចគឺអាចឲ្យតែខុសបាក់គ្នាបើដូចជាខ្មាំងសត្រូវអញ្ចឹងបាទអាហ្នឹងមិនមែនជាសភានៅក្នុងប្រទេសកម្មាធិការជាតិតែស្រីភូបាទេបាទអញ្ចឹងគឺអមេរិកាគមិតអាចឲ្យខ្មាំងសត្រូវហ្នឹងទៅយូរណាស់ទៅហើយហើយគឺអាហ្នឹងគឺអាចជាមរតករបស់តែប្រព័ន្ធដែលគ្រប់គ្រងរដ្ឋដែលផ្សាយផ្សាយកុម្មុយនីសបាទអញ្ចឹងហើយគឺអាចជាទុកឋានណាមិនចូលបាក់ឬក៏ប្រទេសជាតិដែលខ្មាំងបាក់បបាក់បាទអញ្ចឹងបាទបាទអញ្ចឹងគឺឬមួយខ្មាំងឬមួយក៏អាចមិនបាទគឺអត់មានថាឯករាជ្យឯកាទេបាទចា៎ជាខ្មាំងទី1ជាខ្មាំងសត្រូវទី2អ្នកនយោបាយយកកំហឹងទល់កំហល់ដូចនេះពិសេសគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតើនឹងរងគ្រោះបែបណានៅក្នុងប្រទេសហ្នឹងបាទទេអានោះគឺជាបោកបោកលើដូចហ្នឹងបាទអត់មានភាពអីទៀងទាត់ទេខ្ញុំក៏អត់មានភាពទៀងទាត់ដែរខ្ញុំតែចេញទៅចាស់ទៅចាស់ក៏បានដែរបាទ
ដូចយ៉ាងឯងច្បាប់ណានៅក្នុងប្រទេសដែលតាមនីតិរដ្ឋអនុវត្តនីតិរដ្ឋនោះគឺច្បាប់មានភាពទៀងទាត់បាទតែការណាគេមានសិទ្ធិសេរីភាពគេមានសិទ្ធិសេរីភាពឲ្យគេប្រើប្រាស់សិទ្ធិសេរីភាពរបស់គេបាទបាទអត់មានអ្នកណាបកស្រាយក្រៅពីតុលាការហើយគេឲ្យតុលាការឯករាជ្យហើយក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយនៅក្នុងរដ្ឋធម្មនុញ្ញណាតុលាការគឺគណៈការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបាទហើយក្នុងការប្រើប្រាស់សិទ្ធិគឺអាចជាប្រទេសសិទ្ធិបច្ចេកមតិសិទ្ធិនិយាយស្ដីអីទេបាទអានោះគឺជាមានតែប្រុមដែរ14ទេគឺកុំឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃកុំឲ្យវាប៉ះពាល់ទៅដល់ដែលស្ដាប់ស្បថាទៀតកុំឲ្យប៉ះពាល់ដល់សង្គមជាតិនឹងក៏ដែរទំនៀមទម្លាប់ល្អរបស់ក្នុងប្រទេសតែមិនដឹងហើយតែប៉ុន្តែយើងជាតែធ្វើច្បាប់ប្រឹងតែការចេញប៉ះបញ្ជាអីផ្សេងផ្សេងតែខាងរដ្ឋបាលហ្នឹងបាទអានេះចេះតែអានេះប្រកាសថាអពងរួយឬក៏អាចចេះតបក្រីចាថាអព្រំដែននឹងបាទយូរយូរទៅទៅកាត់បន្ថយទៅអាចសិទ្ធិសេរីភាពទាំងប្រមាទៅចាបាទបាទបាទតាមពិតប្រទេសកម្ពុជាយើងណាបាទតាំងពី2014មកគឺកាលពីបត្រាបដែលកំផែកដែលបាសកម្មបាសកម្មនឹងមកហ្នឹងគឺយើងណាថានៅក្នុងគេហៅថាអាចចេះជាភាពអាចអាសនណាអបប្រកាសបាទតាមពិតក្នុងប្រទេសតែកម្មវិធីរដ្ឋគេត្រូវប្រកាសជាអសន្នបាទប្រកាសភាអសន្នតាមឆ្នាំ2014មកម្លេះគេបាទការប្រមាណនឹងចេះបាទឥឡូវនេះគឺមិនបាច់ប្រកាសបាទគឺតែធ្វើឲ្យអនុវត្តចាក់ត្រែងតែម្ដងទៀតជួតែសិទ្ធិសេរីភាពដូចជាពលរដ្ឋជាតិប្រទេសបាត់ទៅហើយគម្រាមច្បាប់ហ្នឹងធ្វើបាតកម្មធ្វើអីហ្នឹងឥឡូវនិយាយថាពលរដ្ឋជាតិប្រទេសហ្នឹងបាទ